ายนะฮะถ่ายไม่ออกอันนั้นคือบัดเชิงทมอัดเจ๋งหรือก็จู่อัดเจ๋งนะฮะជម្រាបសួរបងប្អូនទាំងនេះសូមស្វាគមន៍មកកាន់ភេកវឿនបុណ្យលោកទាំងអស់គ្នានะครับសង្ឃឹមថាបងប្អូនទាំងនេះសុខសប្បាយទាំងអស់គ្នាហើយក៏សង្ឃឹមថាមេរៀននេះគឺជួយបងប្អូនទាំងគ្នាបានច្រើនហើយមេរៀននេះអាចថាមិនសូវជាសមរម្យប៉ុន្មានទេបងប្អូន2អីណាអញ្ចឹងបងប្អូនទាំងគ្នាសូមអភ័យទោសជាពិសេសបងប្អូនទាំងគ្នាកំពុងតែញ៉ាំអីបិទវីដេអូនេះចោលសិនមុនថ្ងៃកុំទាន់អល់មើលនะครับពួកពាក្យនៅក្នុងនេះអាចថារៀងអសរុះបន្តិចប៉ុន្តែបងប្អូនទាំងគ្នាត្រូវតែចេះណាពាក្យទាំងអស់ហ្នឹងបងប្អូនថ្ងៃអញ្ចឹងអាចជាទុកមើលបានបងប្អូនហ្នឹងឯងទីមួយគឺពាក្យថាបាត់ជើងតូចបងប្អូនហ្នឹងឯងឈឺណោមហ្នឹងណាครับពួតណាครับពួតហ្នឹងឈឺណាครับឈីណែពួតឈីណែពួតឈីណែពួតឈីហ្នឹងគឺឈឺណោមហ្មងបងប្អូនហ្នឹងគឺពាក្យទូទៅណែនិយាយមិនសិនជាសមរម្យតែបើសិននិយាយគ្នាឯងបានបងប្អូនពួតឈីណាครับហ្នឹងឯងពួតឈីណាครับមួយទៀតគឺអានឹងគួរតែពាក្យថាឈឺបាត់ជើងតូចឬក៏ឈឺណោមហ្នឹងបងប្អូនហ្នឹងឯងមួយទៀតគឺយើងអាចនិយាយថាពួតយាវណាครับពួតយាវពួតយាវហ្នឹងក៏ឈឺណោមដូចគ្នាបងប្អូនហ្នឹងឯងអូពួតយាវមកលើណាครับអានេះក៏វេទនាហ្នឹងមិនសុបាយប៉ុណ្ណាក៏ជាពិសេសអ្នកធ្វើដំណើរយល់អារម្មណ៍ណាពួតយាវណាครับបន់ឲ្យទៅដល់ក្រាស់សាំងណាទៅទៀតអានេះគឺសំរុំបន្តិចទេបងប្អូនហ្នឹងឯងពួតបៅណាហ្នឹងក៏យើងនិយាយបែបសំរុំណាពួតបៅណាครับអាហ្នឹងគឺឈឺបាត់ជើងតូចណាครับឈឺស្រាលណាពួតបៅណាครับអាហ្នឹងគឺឈឺបាត់ជើងតូចណាឬក៏ឈឺណោមនឹងឯងណាครับមួយទៀតភាសាមួយទៀតបងប្អូនគេភាសាដែលព្រោះណាព្រោះពួតបัสវៈណាពួតបัสវៈណាហ្នឹងក៏ឈឺបាត់ជើងតូចដូចគ្នាបងប្អូនហ្នឹងឯងពួតបัสវៈណាครับចឹងមានពួតឈីពួតយាវណាครับពួតបៅពួតបัสសាវៈហើយបងប្អូនគ្នាចេះពាក្យបន្ថែមអាចខមមិនក្នុងក្រោមបានណាលោកគ្រូរកបាន4នឹងណាครับហ្នឹងហើយតទៅទៀតសម្រាប់បាត់ជើងធំវិញណាពួតឹណាពួតឹឈឺបាត់ជើងធំណាមុនហ្នឹងហើយយើងតែនិយាយអូឈឺបាត់ជើងធំហ្នឹងហើយអានឹងគឺពួតឹណាទី1បងប្អូនហ្នឹងពួតឹណាครับមួយទៀតគឺពួតท้องអានេះគឺទូទៅណាគាត់ពួតท้องណាពួតท้องអាហ្នឹងក៏ឈឺពោះដែរបងហ្នឹងឯងឈឺពោះសម្រាប់ទៅលើគឺឈឺពោះបាត់ត្បတ်ជើងហ្នឹងឯងក៏បានដែរណាបន្តទៀតណាពួតណាក់ណាពួតណាក់គឺអាហ្នឹងក៏ឈឺបាត់ជើងធំហ្នឹងឯងណាពួតណាក់ណាណាក់នេះធ្ងន់ណាបងហ្នឹងឯងឈឺធ្ងន់ណាបើសម្ដៅទៅលើអានេះគឺបាត់ជើងធំហ្នឹងឯងណាពួតណាក់ណាครับពាក្យធ្ងន់ច្រើនណាពាក្យហ្នឹងណាបោះទុកសัตว์ណាមួយទៀតពួតខីណាពួតខីណាជាជុះអាចនឹងឯងណាសំទោសណាបងដែលញ៉ាំអីគេនោះគឺគាត់បានបញ្ជាក់តាមពីដើមវីដេអូចឹងថាពាក្យមិនសូវជាសមរម្យហ្នឹងប៉ុន្តែយើងត្រូវចេះណាគឺពួតខីណាครับผมពួតខីជាជុះអាចនឹងឯងណាអញ្ចឹងមុននឹងបន្តលោកគឺសូមណែនាំបន្តិចមុនសភៅពូកែភាសាថៃដែលជាសភៅសម្រាប់ថ្នាក់ដំបូងនៃអចេះសោះនិងបងប្អូនគេចេះខ្លះហើយមានពេលទៅសាលារៀនចង់យកសភៅទៅសិក្សាខ្លួនឯងបានបងប្អូនគ្នាអាចយកទៅសិក្សាបានមុនថ្ងៃពូសភៅនេះយើងមានជាវីដេអូមេរៀន111មេរៀនផងដែរសម្រាប់បងប្អូនគ្នាមើលផ្ទៃផ្ទាត់តាមសភៅហ្នឹងបងប្អូននេះចុះបងប្អូនគ្នាបានជាសិតហ្នឹងចាប់ពីភ្ជុញ្ញៈស្រៈរបៀបប្រកបអានសរុប1150ពាក្យឃ្លាសរុបមូលដ្ឋានគ្រឹះវេយ្យាករណ៍មាននឹងអស់មុនថ្ងៃហើយ100មុខឈ្មោះជំងឺណា
បន្លែផ្លែឈើគឺមាននៅក្នុងសៀវភៅនេះរបៀបប្រាប់ម៉ោងឬប្រប់លេខខែឆ្នាំនะครับអញ្ចឹងក្នុងតម្លៃត្រឹមតែនេះណា$18សេវាហ្វ្រីជូនហ្នឹងមុនហ្នឹងហើយហើយមានសៀវភៅ1000ប្រយោគសម្រាប់ប្រើប្រាស់ប្រចាំថ្ងៃអានេះក៏សម្រាប់អ្នកដែលចេះខ្លះហើយមុនហ្នឹងហើយជាបាទប្រភេទសន្ទនាបើគ្នាអាចយកទៅសិក្សាបានហើយមួយទៀតគឺ1000ប្រយោគសម្រាប់ដើរលេងนะครับក៏ជាសៀវភៅសម្រាប់យកទៅសិក្សាខ្លួនឯងបានអញ្ចឹងទាំងអស់ហ្នឹងគឺមានវីដេអូមេរៀនតែទឹក3ក្បាលហ្នឹង300មេរៀនជាងចាំបើគ្នាទិញជាឈុតបែបនេះចំណេញមួយឈុតហ្នឹងគឺ$50តែបើគ្នាទិញមួយក្បាលគឺមួយក្បាល$18អញ្ចឹងបើសិនជាអាចបើគ្នាទិញជាឈុតចេះទៅចំណេញណាស់ជួយបានច្រើនហ្នឹងហ្នឹងឯងមួយឈុត3ក្បាលហ្នឹងណាអញ្ចឹងចាប់អារម្មណ៍សិភើបើគ្នាអាចខមមិនថាចង់បានសិភើឬក៏ឆាតជួយពេកបានครับអញ្ចឹងក៏ផ្លេចជួយ share ផងមុនហ្នឹងឯងហើយខមមិនថាពេញចិត្តរៀនរបស់គ្នាបានนะครับតទៀតណាអានេះក៏ឈឺបាត់ជើងធំដែរមុនហ្នឹងឯងភាសាបែបព្រោះណាពួតអ៊ុតចារៈណែយើងអានថាអ៊ុតណាមុនហ្នឹងឯងពួតអ៊ុតចារៈណែពួតអ៊ុតចារៈហ្នឹងគឺឈឺបាត់ជើងធំហ្នឹងឯងណាមុនហ្នឹងឯងសត្វតែយើងត្រូវចេះណាครับថៃណែថៃไม่ออกអាហ្នឹងគឺបាត់ជើងធំអត់ចេញមកឬក៏ជុះអត់ចេញណែថៃไม่ออกណែครับហ្នឹងឯងពួតតែថៃไม่ออกឈឺតែបាត់ជើងវាអត់ចេញឬក៏សម្រាប់ទៅណាជុះអត់ចេញហ្នឹងឯងថៃไม่ออกណែครับអញ្ចឹងពាក្យថៃកន្លែងនេះគឺប្រែថាជុះហ្នឹងឯងមុនហ្នឹងឯងជុះតទៀតនេះសុំទោសមុនហ្នឹងឯងឃើញលោកគ្រូសាយថាកំ plain នោះថងសៀណែครับថងសៀហ្នឹងគឺរាកណែមុនរាករូហ្នឹងឯងថងសៀណែครับហ្នឹងឯងមួយទៀតគឺថងភូកណែថងភូកហ្នឹងគឺទល់លិមោះមុនហ្នឹងឯងមានហើយយើងអឺវាអត់ចេញហ្នឹងមុនហ្នឹងឯងអាចតែមកទឹកអីហើយនៅតែអឺនៅអត់មកទៀតអាហ្នឹងគឺថងភូកហើយមុនហ្នឹងឯងអាហ្នឹងក៏មានបញ្ហាមុនហ្នឹងឯងញ៉ាំបន្លែច្រើនទៅណាครับជួយសម្រាប់មនុស្សគ្នាដែលចាប់អារម្មណ៍សភៅទាំង3ក្បាលរបស់លោកគ្រូនេះណាបងគ្នាអាចតាក់ទងមកភេកលោកគ្រូបានណែមិនថាសភៅពូកែភាសាថៃថាសភៅ1000ប្រយោគប្រាប់ប្រាប់ចាំថ្ងៃហើយនិង1000ប្រយោគសម្រាប់ដើរលេងចាំបងគ្នាទិញមួយក្បាលក្បាលគឺ$18ហ្នឹងឯងតែបងគ្នាយកជាឈុតគឺចំណេញណា$50អញ្ចឹងអរគុណច្រើនសម្រាប់ការចាប់អារម្មណ៍ហើយអរគុណច្រើនសម្រាប់ការជួយចិត្តមុនហ្នឹងឯងសូម20ទោសសម្រាប់មេរីនេះហៀងចង់និយាយថាអត់សូវសមរម្យណាប៉ុន្តែចង់ឲ្យពួកគ្នាចេះពាក្យទាំងនឹងអរគុណច្រើនជួបគ្នានៅវីដេអូក្រោយទៀតសួស្ដីครับ